ម៉ាស់ 5 មីនិត 9 នាទីចាប់ដើមចាឡានីចាំម៉ាស់ 5 មីនិត 9 នាទីចាប់ដើមចាំគូចាកាប់តពេញលេងឯងប្រខែជាមួយនឹងលងក្លាសិកកាលាក៏មកក៏ហោមឯងតាមកក៏ជួយលងក្លាសិកបាទលោកអាចារ្យការហំសាហេងបណ្ឌិតលឺបណ្ឌិតក្រោមបាទសម្រាប់ចិត្តបាទដោយសារតែកលាកររឹងរួយចាដោយសារគាត់មែនតើក្លេនេះក៏ពិបាកណាស់ចាគៀងមកកដាលតែម្ដងចាំខ្ញុំជង្គង់ក៏មិនកើតបាទបាត់សង្វៀនក៏មិនកើតនេះហើយបាទច្បាប់នៃការប្រកួតរបស់ Mafai អញ្ចឹងកលាករគ្រប់រូបឲ្យតែមានឈ្មោះប្រកួត Mafai បាទមួយទឹក9នាទីយើងហាត់ក្បាច់នេះអត់ខុសទេបាទព្រោះឱកាសនៃការបានប្រាក់ឧបត្ថម្ភលើពីតម្លៃខ្លួនគឺច្រើនមែនតើច្បាប់នៃការប្រកួតរបស់ Mafai អរគុណណាស់ប្រិមត្តទូតស្នេហ៍ជនជាទីមេត្រីដូច្នេះខ្ញុំមកសូមប្រកាសលទ្ធផលតែម្ដងសូមអបអរសាទរដល់កីឡាករបងគុំក្រហមអេរុតថាបាទសូមអបអរសាទរដល់កីឡាករអេរុតថាបាទ